កត្រឹមពេលនេះគឺក្រសួងអប់រំយុវជននិងកីឡានៅតែប្រកាសរក្សាការបរិច្ឆេទនៃការប្រឡងសញ្ញាបត្រចំនួន2គឺសញ្ញាបត្រថ្នាក់ទី9ដែលហៅថាបឋមភូមិនិងសញ្ញាបត្រថ្នាក់ទី12មជ្ឈមសិក្សាទុតិយភូមិការបរិច្ឆេទគឺមិនមានការប្រែប្រួលនោះទេបើទោះបីជាករណីឆ្លងនៅជំងឺកូវីដ-19នៅតែបន្តកើនឡើងនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាឲ្យដឹងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020នេះ ក្រសួងអប់រំយុវជននិងកីឡានាពេលកន្លងទៅបានកំណត់ការបរិច្ឆេទការប្រឡងសញ្ញាបត្រមធ្យមសិក្សាបឋមភូមិនិងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម្រាប់សាលារៀនរដ្ឋនិងឯកជនក្រសួងក៏ធ្លាប់បានបញ្ជាក់ថានៅតែអនុវត្តគោលការណ៍ស្របគោលការណ៍ច្បាប់យុតិធធម៌តម្លាភាពនិង លទ្ធផលទទួលយកបានស្របនឹងវិធានការសុវត្ថិភាពសុខភាពចាស់ដែរក្រសួងបានកំណត់យកថ្ងៃទី9និងសម្រេចយកថ្ងៃទី6ខែធ្នូឆ្នាំ2020សម្រាប់ការប្រឡងថ្នាក់ទី9នៅសាលារៀនរដ្ឋរីឯការបរិច្ឆេទសម្រាប់សាលារៀនឯកជនវិញគឺក្រសួងសម្រេចឲ្យមានការប្រឡងឌីប្លូមឬក៏ថ្នាក់ទី9នោះគឺនៅថ្ងៃទី11ខែតុលា2020និងកំណត់យកថ្ងៃទី23ខែតុលាឆ្នាំ2020សម្រាប់ការប្រឡងបាក់ឌុប ការបរិច្ឆេទការប្រឡងនេះគឺតាមការបញ្ជាក់របស់ឯកឧត្តមរុសុវិចារអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលើកឡើងថាក្រសួងនៅតែរក្សាដដែលពុំទាន់មានការប្រែប្រួលណាមួយទេការបញ្ជាក់បែបនេះគឺស្របពេលដែលករណីឆ្លងនិងស្លាប់ដោយវីរុសកូវីដ-19ប្រចាំថ្ងៃនៅតែមានការកើនឡើងគួរឲ្យបារម្ភសម្រាប់ពេលបច្ចុប្បន្នឯកឧត្តមអ្នកនាំពាក្យបានបន្ថែមទៀតថាសិស្សគ្រប់រូប ត្រូវតែយកចិត្តទុកដាក់ប្រឹងប្រែងរៀនសូត្រពីចម្ងាយសិក្សាតាមអនឡាញក៏ដូចជាថែទាំសុខភាពឲ្យបានប្រសើរក្នុងកាលៈទេសៈនេះមកដល់ពេលនេះការប្រឡងឌីប្លូមនិងបាក់ឌុបនៅតែមានផែនការប្រព្រឹត្តទៅតាមការជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡានាពេលកន្លងមកបើមានការប្រែប្រួលណាមួយក្រសួងអប់រំយុវជននិងកីឡានិងជំរាបជូនមហាជន នាពេលក្រោយក្រសួងអប់រំយុវជននិងកីឡាសូមលើកទឹកចិត្តសិស្សានុសិស្សនិងបេក្ខជនប្រឡងទាំងអស់អនុវត្តបីចំណុចទី1សូមបន្តខិតខំប្រឹងប្រែងរៀនសូត្រពីចម្ងាយនិងតាមប្រព័ន្ធអេឡិចត្រូនិកទី2សូមថែរក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលទី3 សូមគាំទ្រគ្នាទៅវិញទៅមកប្រកបដោយភាពអត់ធ្មត់ខណៈពេលដែលកម្ពុជានិងពិភពលោកកំពុងប្រឈមនឹង COVID-19 នៅឡើយខណៈដែលករណីឆ្លងថ្មីនៅតែបន្តកើនឡើងហើយក្រសួងអប់រំយុវជននិងកីឡាបន្តជំរុញការសិក្សាតាមប្រព័ន្ធអនឡាញនោះថ្មីៗនេះគឺមានព័ត៌មានคล้ายៗពីការបើកសាលារៀនឡើងវិញមុនការប្រឡង ដែលមានការចែកចាយនៅក្នុងបណ្ដាញសង្គមឯកឧត្តមអ្នកនាំពាក្យក៏បានបញ្ជាក់ឲ្យសិស្សានុសិស្សមានការប្រុងប្រយ័ត្នក្នុងការជឿទៅលើព័ត៌មានដែលគ្មានប្រភពច្បាស់លាស់ឯកឧត្តមបញ្ជាក់ថារាល់ព័ត៌មានគឺត្រូវតាមដានលើទំព័រ Facebook និង website ផ្លូវការរបស់ក្រសួងអប់រំឬបណ្ដាញសារព័ត៌មានផ្លូវការដែលអាចជឿទុកចិត្តបានដើម្បីជៀសវាងព័ត៌មានក្លែងក្លាយសូមសិស្សនិស្សិតនិងគ្រប់ភាគីពាក់ព័ន្ធ តាមដាននិងទទួលព័ត៌មានស្ដីពីក្រសួងអប់រំយុវជននិងកីឡាពីសំណាក់ Facebook និង website ផ្លូវការរបស់ក្រសួងរួមទាំងបណ្ដាញសារព័ត៌មានដែលមានវិជ្ជាជីវៈខ្ពស់មានប្រភពច្បាស់លាស់និងគួរជាទីទុកចិត្ត បច្ចុប្បន្នសាកាឆ្លងរាលដាលនៃជំងឺកូវីដ-19សាលារៀនទាំងរដ្ឋនិងឯកជនគ្រប់កម្រិតសិក្សាទាំងអស់ទូទាំងប្រទេសបន្តបិទទ្វារតាំងពីអំឡុងខែមិនិលកន្លងមកម្លេះ ហើយការសិក្សាគឺពឹងផ្អែកទៅលើការរៀនតាមអនឡាញការសិក្សាពីចម្ងាយទាំងស្រុងការផ្អាកការសិក្សាតាមសាលារៀនក្រសួងក៏បានជំរុញលើកទឹកចិត្តបង្កើតវីដេអូបង្រៀនជាច្រើនសម្រាប់ការសិក្សាទាំងសិស្សនៅទីក្រុងនិងជនបទដែលគ្មានប្រព័ន្ធអ៊ីនធឺណិតឬក៏ smartphone ខណៈពេលដែលវីដេអូបង្រៀនគឺមានការបង្ហោះជាប្រចាំនៅក្នុងទំព័រ Facebook ផ្លូវការរបស់ក្រសួងអប់រំប្រព័ន្ធ YouTube របស់ក្រសួងការចាក់បញ្ចាំងនៅលើទូរទស្សន៍តូតកោ2រួមទាំងនៅក្នុងកម្មវិធីទូរទស្សន៍ស្វ័យសិក្សាដែលនោះគឺមាន MOEYS e-learning ផងដែរលើពីនេះវីដេអូបង្រៀនជាច្រើនក៏មាននៅក្នុងកម្មវិធីទូរស័ព្ទផ្នែកវិស័យឯកជនដូចជា e-school Cambodia